សម្រាប់បងប្អូនដែលបើកជាមួយនឹងភោជនីយដ្ឋានឬក៏កន្លែងញ៉ាំអីនៅកាត់ order ភ្ញៀវដាក់ក្រដាសចឹងទៀតមែនហើយចុះបើសិនជាភ្ញៀវបុកមកច្រើនហើយ waiter របស់យើងគឺមានតិចអញ្ចឹងមិនត្រូវឲ្យភ្ញៀវឈរចាំ No, no, no ធ្វើអញ្ចឹងបាត់ភ្ញៀវបាច់បារម្ភទេបងប្អូនអ្នកគ្នាងាកមកប្រើប្រាស់ជាមួយនឹង e-order និង e-menu របស់ក្រុមហ៊ុន TSD បានមានតែ QR មួយអាចឲ្យអតិថិជនឬក៏ភ្ញៀវបងប្អូនទាំងគ្នាធ្វើការកម្ម៉ង់ដោយខ្លួនឯងដែលអត់ច្បាច់មាន waiter ទៅរងចាំគាត់ឬគាត់ត្រូវឈរចាំ line ដើម្បីធ្វើការកម្ម៉ង់ទេលើកយកអតិថិជនរបស់យើងមួយចាស់ពីមុនណាគឺគាត់បើកជាមួយនឹងហាងកាហ្វេដែលហាងកាហ្វេរបស់គាត់បើកពេលព្រឹកហើយមានគេមកទិញច្រើនមែនតើនៅពេលព្រឹកព្រោះដោយសារភ្ញៀវរបស់គាត់គឺសុទ្ធតែអ្នកដែលទៅ office អញ្ចឹងម៉ោងដែលគេចូល office គឺម៉ោង7និងម៉ោង8ហ្នឹងហ្មងអញ្ចឹង7 8ហ្នឹងគឺភ្ញៀវបុកមកច្រើនមែនតើអញ្ចឹងតែភ្ញៀវបុកមកច្រើនគឺគាត់ទទួលកម្ម៉ង់អត់ទាន់នៅក្នុងពេលតែមួយហ្នឹងទេប៉ុន្តែបន្ទាប់ពីពេលដែលគាត់ប្រើប្រាស់ជាមួយនឹង e-order និង e-menu របស់ក្រុមហ៊ុន TSD ហើយគឺភ្ញៀវរបស់គាត់អាចធ្វើការកម្ម៉ង់ពីផ្ទះដោយខ្លួនឯងហ្មងអញ្ចឹងនៅពេលដែលគាត់មកដល់គឺគ្រាន់តែប្រាប់ជាមួយនឹងលេខ order យក drink ទៅបានបាត់ហ្មងអញ្ចឹងវាលឿនហើយងាយស្រួលមែនតើអញ្ចឹងបើសិនជាបងប្អូនអ្នកគ្នាចង់បាន e-order និង e-menu របស់ក្រុមហ៊ុន TSD បងប្អូនអ្នកគ្នាអាចទំនាក់ទំនងមកកាន់ក្នុងការងារជំនាញរបស់យើងបានហើយបើសិនជាបងប្អូនអ្នកគ្នាចង់តម្លើងជាមួយនឹងឈុតម៉ាស៊ីនគិតលុយនិងប្រព័ន្ធគ្រប់គ្រងអាជីវកម្មមិនថាហាងកាហ្វេឬក៏ភោជនីយដ្ឋានឬក៏អាជីវកម្មអីផ្សេងៗទៀតអាចទំនាក់ទំនងមកកាន់ក្រុមការងារជំនាញរបស់យើងបានដូចគ្នា។